នេតិប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនៅក្នុងនេតិប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនាថ្ងៃនេះយើងខ្ញុំសូមលើកយកភាគទី48នៃនេតិអាននៅសិភៅឯកសារប្រវត្តិសាស្ត្រស្ដីពីអង្គការជាណូណានិពន្ធដោយអ្នកស្រីកឹមធីអ៊ុយហៅយាទៀងមកជម្រាបជូនលោកអ្នកបានជ្រាបនៅក្នុងភាគនេះលោកអ្នកនឹងបន្តស្ដាប់ចម្ពោះទី18រៀបរាប់អំពីកលល្បិចវៀតមិញសម្រាប់កំចាយខ្មែរកម្ពុជាក្រោមវៀតមិញប្រមូលខ្មែរកម្ពុជាក្រោមសម្រាប់នៅក្នុងជំរុកស្រូវនិងការចាត់ចែងពីស្រុកកំណើតដោយចៃដន្យនៅឆ្នាំ1948ចាតតនេះនាងសឿនចិន្តាសូមអានជូនលោកអ្នកបានជ្រាបដូចតទៅអ្នកកំពុងទីទីបន្ទាប់ពីឆ្លងកាត់ព្រំដែនខ្មែរយួនហើយយើងមកដល់ក្បាលស្ពានព្រះមុនីវង្សខ្លាំងកងវត្តត្រូវឈប់ដើម្បីឲ្យពួកអាវុធហត្ថឆៃឆេរត្រួតពិនិត្យគេពិនិត្យគ្រប់គ្រប់ឡានមកដល់ឡាន1គេឃើញទីនាងស្រីម្នាក់គេក៏ហៅឲ្យចុះពីឡានយកទៅឃុំទុកដោយគ្មានសួរនាំអ្វីមួយម៉ាត់សោះដោយឃើញហេតុមិនស្រួលដូច្នេះលោកគៀងអិនពលលោកសែបកងវត្តចេញមុខតវ៉ាសុំធានាដោយសំអាងថានាងទៀងជាប្រពន្ធរបស់លោកនៅពេលនោះមានការជជែកគ្នាឡើងទៅសរសៃកតែទីបំផុតគេក៏ដោះលែងនាងទៀងពីទីឃុំឃាំងមកវិញមានបងប្អូនខ្មែរខ្លះសួរថាហេតុម៉េចបងបងខ្មែរថ្លើមខ្មៅម្លេះចម្លើយព្រោះនាងមើលខ្មែរស៊ីឆ្ងាញ់ដេកលក់ស្រួលដើរលេងសប្បាយមិនធ្លាប់ទទួលការជិះជាន់ពីសាសបរទេសណាទេមេមេដឹកនាំមិនចេះអប់រំកូនចៅគ្មានដោះមនោសញ្ចេតនាអាណិតឬស្រឡាញ់ជាតិទេមានមួយភាកតែងតែជិះជាន់គេដោះគំនិតតែក្នុងការដណ្ដើមអំណាចចង់ធ្វើធំចង់ធ្វើសេដ្ឋីតែប៉ុណ្ណោះលោកលោកមិនអើពើទទួលដឹងទទួលឮពីទុក្ខវេទនារបស់បងប្អូនខ្មែរកម្ពុជាក្រោមដែលត្រូវជួនកំពុងតែជិះជាន់សម្លាប់និងកំចាយបំផុតពូជនេះឡើយក្បួនឡានកងវ័របមកដល់ខាងលិចវត្តភ្នំយើងទាំងពីរនាក់ចុះពីលើឡានហើយក៏ដើរទៅថ្លែងអំណរគុណនិងជម្រាបលាលោកសេះកងវ័រដើម្បីទៅរកទីសំណាក់ម៉ោង8យប់យើងបានមកដល់ផ្ទះមួយលោកគៀងអិនគោះទ្វារតុកតុកទ្វារបើកឡើងលេចយុវជនម្នាក់អាយុ17ឆ្នាំកំពុងតែទទួលទានបាយគឺយុវជនជីវិន្ទ្រីអ្នកកំឡោះនេះរសាប់រសល់ឆ្លេឆ្លារកតែពាក្យសួរសុខទុក្ខមិនឃើញព្រោះកាលពីមុនចេញទៅរកនាងទៀងលោកគៀងអិនបានមកសំណាក់នៅផ្ទះយុវជនត្រីមួយយប់ស្អែកឡើងនៅពេលដែលគាត់លាយុវជនត្រីដើម្បីទៅខេត្តត្រាវិញគាត់និយាយហាក់ដូចជាលេងខ្លាយមែនប្រាប់យុវជនត្រីថាគាត់នឹងទៅយកនាងទៀងមករៀបការជាមួយគេមិននឹកស្មានថាលោកគៀងអិននាំនាងទៀងមកមែនតែនទេយប់នោះយុវជនវិញត្រីនិងលោកគៀងអិនទទួលទានដំណេកលើកន្ទេលក្រាលផ្ទាល់ក្តារក្នុងបន្ទប់ទទួលភ្ញៀវនាងទៀងគេងក្នុងបន្ទប់លើក្រែសំពត់មួយតូចថ្ងៃបន្ទាប់មកលោកគៀងអិនចេញទៅបាត់រីឯយុវជនវិញត្រី
ក៏ទៅរៀននៅសាលាគិលានុបដ្ឋាជារាល់ថ្ងៃថ្ងៃខ្លះមិនបានចូលផ្ទះទេព្រោះត្រូវនៅយាមពេទ្យសម្រាប់វេនខ្លួនឯងផងជួនកាលដើម្បីឲ្យបានលុយកាក់ខ្លះផ្សំផងក៏សុកចិត្តយាមជំនួសគេបដូរនឹងប្រាក់ឈ្នួលនាងទៀងសម្រាកនៅផ្ទះយ៉ាងស្ងប់ស្ងាត់ដូច្នេះបានប្រហែលមួយអាទិត្យល្ងាចមួយយុវជនត្រីបណ្ដាលោកគៀងអិនមកផ្ទះយួរទាំងកញ្ចប់3 4មកជាមួយផងមកដល់បន្ទប់ទទួលភ្ញៀវទាំងពីរនាក់ទម្លាក់កញ្ចប់ចុះលើក្តារយុវជនត្រីចូលទៅក្នុងផ្លាស់សម្លៀកបំពាក់ងូតទឹកលោកគៀងអិនស្រែកហៅអាទៀងាចេញមករៀបបាយញ៉ាំនាងទៀងលាកញ្ចប់ម្ហូបព្រមទាំងដួសបាយដាក់ចានអ្នកទាំង3នាក់ទទួលទានបាយជុំគ្នាជាលើកទី1លោកគៀងអិនចាក់ស្រាបៀបង្ខំឲ្យយុវជនត្រីផឹកមួយកែវហើយមួយកែវទៀតមួយកែវហើយមួយកែវទៀតទ្រាំណាមិនស្រវឹងស្រាប់តែយុវជនត្រីចេះប្រោកប្រាជ្ញមិនដឹងជាចេញសម្ដីបាយជាអូហូជាស្ទឹងពីណាពីណីមកទេអំណាចស្រាបៀធ្វើឲ្យយុវជនត្រីហ៊ានទះស្មារៀមច្បងព្រមទាំងនិយាយថាយីបងឯងខិលណាស់ទើបនឹងរៀបការប្រពន្ធរួចថ្មីថ្មីស្រាប់តែទៅនាំបងទៀងយកមកទៀតលោកគៀងអិនភ្ញាក់ព្រឹតទម្លាក់ទឹកមុខស្ងួតបបោមាត់រកនិយាយអ្វីមិនរួចឃើញស្ថានភាពបែបនេះអ្នកទាំងអស់នៅស្ងៀមលែងនិយាយរៀងរៀងខ្លួននាងទៀងចាប់អារម្មណ៍នឹងពាក្យយុវជនត្រីណាស់ក៏ចាប់ផ្ដើមសួរឡើងថាណែប្អូនត្រីរឿងនេះពិតមែនឬត្រីបែរមុខទៅរកលោកគៀងអិនជំនួសចម្លើយលោកអិនសម្លឹងមុខនាងទៀងមានអារម្មណ៍ភ្ញាក់ផ្អើលដោយឃើញនាងទៀងបែរជាញញឹមញញែមទៅវិញគាត់ឃើញនាងទៀងញញឹមជាលើកទី1តាំងពីបានជួបគ្នាមកគាត់ក៏ឆ្លើយឡើងថាពិតមែនហើយអាទៀងបងរៀបការប្រពន្ធរួចហើយមែនរួចហើយគាត់ក៏បើកាបូបយករូបថតមួយសន្លឹកហុចមកឲ្យនាងទៀងនាងមើលរូបថតយ៉ាងយកចិត្តទុកដាក់គឺរូបលោកអង្គុយផ្ទឹមក្នុងសម្លៀកបំពាក់ប្រពៃណីអាពាហ៍ពិពាហ៍ជាមួយស្រីយួនហូគិនយ៉ុងនៅក្បែរកូនកំឡោះក្រមុំឃើញរូបអ្នកចែកសម្បត្តិប្រិសនីហុចទូរលេខមួយច្បាប់មកឲ្យគាត់នាងទៀងហុចរូបថតទៅឲ្យលោកគៀងអិនវិញបន្ទាប់ពីបានពិនិត្យម្ដងទៀតនាងចម្លែកក្នុងចិត្តហើយក៏ដណ្ដឹងសួរខ្លួនឯងថាហេតុម៉េចក៏នាងស្រីយួនដ៏ល្អប្រំប្រែងនេះសុខចិត្តមករៀបការជាមួយលោកអិនដែលមានរូបរាងខ្មៅឃ្លិចដូចជាបាក់ក្លឿទៅវិញនាងមិនមែនខឹងទេតែនាងមានចំណល់ក្រែងលោនេះជាអាចកំបាំងអ្វីមួយក៏មិនដឹងនៅពេលនោះលោកគៀងអិននិយាយឡើងថានៅពេលដែលវិតមិញចាប់ប្អូនឯងទៅបាត់បងធ្វើការនៅក្រសួងសន្តិសុខនៅព្រៃនគរបងសុំច្បាប់ដើម្បីតាមរកប្អូនឯងគ្រប់ទីកន្លែងនៅត្រាវិញគ្មានដេចលឺដំណឹងអ្វីទាំងអស់ទីបំផុតបងបានជួបលោកកំដាក់ដែលរត់រួចមកដល់ត្រាវិញវិញគាត់ប្រាប់បងថាគាត់គ្មានសង្ឃឹមថាប្អូនឯងនៅរស់ទេព្រោះពួកទាហានជំនួយទាំង20នាក់ដែលរត់រួចនៅលើកទី1ជាមួយគាត់នោះបានបាត់បង់ជីវិតដោយសារវៀតមិញអស់ទៅហើយ
អ្នកដែលមកដល់ត្រាវិញនេះមានតែគាត់និងលោកសែបប៉ោះតែប៉ុណ្ណោះគាត់និយាយថាគាត់បានឃើញប្អូនឯងជាប់កុនតាំងពីនៅត្រង់ម្ដុំក្បាលស្ពានដែកទី1មកម្លេះបងអស់សង្ឃឹមនឹងរកប្អូនឯងហើយគាត់ជួនពេលនោះរដ្ឋបារាំងត្រូវការមនុស្សម្នាក់ដែលចេះ3ភាសាដើម្បីមកធ្វើការនៅខេត្តបាត់ដំបងនេះបងក៏ស្ម័គ្រចិត្តផ្លាស់មកធ្វើការនៅទីនេះទៅនៅថ្ងៃដែលបងរៀបការបងបានទទួលទូរលេខមួយច្បាប់ពីប្អូនឯងបានរត់គេចរួចពីកណ្ដាប់ដៃវៀតមិញហើយ3ខែក្រោយមកបងក៏បានទទួលសម្បត្តិប្អូនដែលថ្លែងថាមានទុក្ខព្រួយជាខ្លាំងដោយខ្លាចវាតាមព្យាបាទបងក៏ប្រញាប់ប្រញាល់ទៅយកប្អូនឯងមកនេះខ្ញុំសូមអរគុណចំពោះការយកចិត្តទុកដាក់របស់បងមកលើខ្ញុំនាងទៀងឆ្លើយដោយមានអារម្មណ៍មួយធូរស្រាលរឿងបងនិងខ្ញុំអាចដោះស្រាយបានហើយលោកអិនញញឹមដោយដឹងថានាងមិនស្រឡាញ់លោកទេរីឯយុវជនត្រីវិញធ្វើភ្នែកលេឡក់ឆ្ងល់ថាហេតុអ្វីក៏អ្នកទាំងពីរបែរជាសើចសប្បាយទៅវិញបើកាលពីមុននេះបន្តិចម្នាក់ៗមកស្ងួតមើលតែត្រីយ៉ាងហឺក្រៀមកំពុងតែឆ្ងល់ស្រាប់តែលោកអិននិយាយឡើងថាបងសូមអរគុណប្អូនត្រីហើយថ្ងៃស្អែកនេះម៉ោង5ព្រឹកបងត្រូវឡើងរទេះភ្លើងទៅខេត្តបាត់ដំបងវិញបងសូមផ្ញើអាទៀងជាមួយប្អូនឯងសិនថ្ងៃណាមួយបងនឹងវិលមករៀបចំសំគមអ្នកទាំងពីរត្រីក្រវីក្បាលញ័រតតាត់ហើយឆ្លើយឡើងថាទេទេមិនកើតទេខ្ញុំមានអាយុតិចជាងបងទៀងដល់ទៅ3ឆ្នាំខ្ញុំហៅគាត់ថាបងបងពេញមាត់តាំងពីតូចមកធ្វើដូច្នេះមិនកើតនាងទៀងឃើញត្រីភ័យជ្រួលច្របល់យ៉ាងនេះក៏ចាប់ដៃយុវជនកាន់ហើយនិយាយឡើងថាចូលអូនកុំបារម្ភបងក៏ប្រកែកដូចអូនអញ្ចឹងដែរបងសូមទុកអូនជាប្អូនបង្កើតរបស់បងយើងទាំងពីរនាក់ត្រូវតែគោរពបងអិនហើយទុកគាត់ជាបងបង្កើតរបស់យើងនៅពេលនេះបងត្រូវតែទៅតាមបងអិនដើម្បីទៅសួរសុខទុក្ខឪពុកធំបង្កើតរបស់បងនៅឃុំរាំងកេសីសិនបងនឹងសំណាក់នៅទីនោះមួយរយៈហើយដើម្បីបង្ហាញសេចក្តីស្មោះត្រង់ចំពោះបងអិនបងសម្រេចថាមិនទាន់យកប្តីទេស្អែកឡើងម៉ោង4កន្លះព្រឹកយុវជនត្រីជូនដំណើរលោកអិននិងនាងទៀងឡើងរថភ្លើងកង់វ៉ាមុនបែកគ្នាលោកអិនអង្អែលក្បាលយុវជនត្រីព្រមទាំងនិយាយបញ្ជាក់ថាខ្ញុំស្រឡាញ់ត្រីឯងនិងអាទៀងដូចប្អូនបង្កើតខ្ញុំត្រូវតែផ្សំផ្គុំប្អូនប្អូនទាំងពីរនាក់ឲ្យបានគ្នាជាប្តីប្រពន្ធជាដាច់ខាតម៉ោង5កុដរថភ្លើងបន្លឺសញ្ញាវឹតវឹតរួចបើកបរចេញពីស្ថានីយ៍ភ្នំពេញរថភ្លើងរត់លឿនទៅមុខនាងមានចិត្តរីករាយបន្តិចដោយបានមកអង្គុយក្នុងរថភ្លើងមើលទេសភាពតាមសងខាងផ្លូវនាងមានអារម្មណ៍រីករាយដោយយល់ថាថ្ងៃនេះនាងមានវាសនាល្អបានកិច្ចចេញពីកណ្ដាប់ដៃវៀតមិញបើពុំដូច្នោះទេបើកាលណាវៀតមិញចាប់បាននាងច្បាស់ជាត្រូវស្លាប់យ៉ាងវេទនានាងសប្បាយម្យ៉ាងទៀតដោយបានមកឃើញមាតុភូមិទី2ដែលនាងប្រាថ្នាមកទស្សនាជាយូរហើយនៅតាមដងផ្លូវរថភ្លើងនាងឃើញចំការផ្លែឈើគ្រប់ជំពូកមានតាំងពីស្វាយដូងល្មុតមៀនខ្នុរ
ផ្លែទឹកដោះគោត្របែកក្រូចពោធិ៍សាត់ក្រូចថ្លុងក្រូចឆ្មានិងផ្លែឈើផ្សេងផ្សេងទៀតយ៉ាងច្រើនអត់កណនីរថភ្លើងបមកដល់ចំការថ្នោតដែលដុះជាច្រើនពាន់ដើមហើយដែលជាលើកទី1ដែលនាងទៀងបានឃើញផ្ទាល់ភ្នែកបន្ទាប់មកទៀតនាងឃើញដើមឈើធំធំស្រោងស្រាងខ្ពស់សន្លឹមស្ទើរកពពកមិនខ្វះឈើធ្វើផ្ទះមិនខ្វះអស់ដុតឡើយបន្ទាប់មកទៀតនាងឃើញវាស្រែដុតធំល្វឹងល្វើយឆ្ងាយដាច់កន្ទុយភ្នែកមានស្រូវដុះពណ៌បៃតងខ្ចីមកដល់ស្ពានស្វាយដូនកែវនាងទៀងមើលទៅក្នុងស្ទឹងឃើញអ្នកនេសាទត្រីផ្ទុកត្រីពេញពេញទូកមកដល់ភ្នំធបដីនៅស្របបណ្ដោយតាមជើងភ្នំមានដុំថ្មតូចតូចក៏ជាគំនរដល់ធំស្គមស្កៃសម្រាប់យកទៅក្រាលថ្នល់ចាដោយពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះនៅនីតិអានឯកសារប្រវត្តិសាស្ត្រដីកម្ពុជាក្រោមតែត្រឹមនេះសិនសូមលោកអ្នករងចាំស្ដាប់ភាគទី49នៅថ្ងៃស្អែកសូមអរព្រគុណនិងសូមអរគុណ